ជាសួរបងប្អូនលោកជាលោកតាទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកផ្ដិតយកទស្សនភាពមុនការប្រាក់សាមគ្គីបងប្អូនដែលស្ថិតនៅក្នុងវត្តពុទ្ធរាមហៅវត្តរាទៅទាំងណាបងប្អូនដែលស្ថិតនៅក្នុងឃុំថ្នោតជ្រុំនេះបងប្អូនឃុំថ្នោតជ្រុំស្រុកកកខេត្តពោធិ៍សាត់ហើយថ្ងៃនេះដែរក៏មានវត្តមានរបស់ព្រះអង្គធម្មអវណ្ណវិស័យចានំនេះដើម្បីចូលរួមក្នុងការសម្ដែងធម្មទេសនាណាបងប្អូននេះព្រះអង្គនៅព្រឹកថ្ងៃទី15ខែ2024ហ្នឹងណាចូលវិទ្យាអ្នកខាងនៅក្នុងការនៃឧស្សាហភាឆ្នាំ2024ណាបងប្អូនចូលណានេះហើយយើងឃើញថាមានពុទ្ធបរិស័ទលោកយាយលោកតាគាត់អញ្ជើញមកច្រើនដើម្បីចាំទទួលព្រះអង្គធម្មវណ្ណវិស័យចន្ទមនីក៏ដូចជាដើម្បីមកស្ដាប់ព្រះអង្គសម្ដែងធម្មទេសនាណាបងប្អូនហើយនេះគឺជាទិដ្ឋភាពផ្លូវចូលទៅវត្តពុទ្ធរាមគឺបងប្អូនលោកយាយលោកតាគាត់នៅអង្គុយរង់ចាំនៅតាមផ្លូវចូលណាបងប្អូនហើយឥឡូវនេះខ្ញុំនឹងធ្វើដំណើរទៅប្រាប់ទិដ្ឋភាពនៅក្នុងវត្តបងប្អូននេះវត្តគឺយើងឆ្លងកាត់នៅកន្លែងផ្លូវរថភ្លើងហើយនេះគឺជាថ្លង់ទី2នៅថ្លង់ទ្វារវត្តពុទ្ធរាមទី2នៅខាងក្នុងវត្តណាហើយយើងឃើញថានៅក្នុងវត្តគឺមានពុទ្ធបរិស័ទច្រើនច្រើនជាងនៅខាងក្រៅទៀតណាបងប្អូនលោកយាយលោកតាគាត់នៅរងចាំតែស្មាននេះម៉ោងពេលព្រឹកព្រលឹមវាអត់ទៅក្រៅខ្លាំងអញ្ចឹងយកឲ្យលោកយាយលោកតាគាត់នៅគួយរងចាំនៅក្រៅតែអ្នកខ្លះគាត់ក៏មានឆាប់ទៅអ្នកខ្លះក៏អត់មានឆាប់ទៅហើយនៅខាងក្នុងនោះគឺតាអាចារ្យគាត់កំពុងតែទទួលនៅបច្ច័យដែលបងប្អូនលោកយាយលោកតាគាត់មកចូលរួមយកគាត់ចូលបច្ច័យណាអញ្ចឹងហើយរៀងលើសំឡេងតិចបងប្អូនពុទ្ធរាមនៅព្រឹកថ្ងៃទី15ខែ2024ឆ្នាំ2024
2024ហ្នឹងណាI'm gonna get out.